សួស្តីបងប្អូនអរគ្នាខ្ញុំធ្វើការបង្កើតលេខកូដជាមួយនឹង login password ដែលប្រើភាសា C ផ្លាស់បាទតោះសូមទស្សនាដល់គ្នាបងប្អូនសម្រាប់ត្រង់នេះយើងនឹងធ្វើការ login ម្ដងបើសិនជា login ខុសវានឹងប្រាប់តែខុសត្រង់ណាមួយហើយវានឹងឲ្យយើង login ម្ដងទៀតពេលដែលយើង login ត្រូវវានឹងមកឈប់ option ហ្នឹងតែម្ដងបាទមកយើងត្រូវបង្កើត wheel true មួយtrue យើងធ្វើការ login ជាមួយ passwordស្មើជាមួយនឹង password នេះ password ហើយប្រើ if មួយទៀតហើយមកលក្ខខណ្ឌក្រៅហ្នឹង if បើសិនវា copy password 1វានឹងឲ្យ try មួយទៀតគឺ
បើក្តារនេះគឺកំណត់លក្ខខណ្ឌជោគជ័យTransfer successful ស្មើការវាយខុសវិញ1